ប៉ុន្តែដើម្បីលុបបំបាត់នៅកង្វល់ហើយសំខាន់បំផុតកុំឲ្យមានមន្ទិលសង្ស័យផ្ទៃក្នុងជាតិរបស់យើងដែលនាំឲ្យមានការបែកបាក់ដោយសារកម្រោងមួយនេះយើងត្រូវតែធ្វើឲ្យចេញហើយយើងត្រូវតែនាំគ្នាការពារនិងទាញយកផលប្រយោជន៍ពីកម្រោងមួយនេះដើម្បីអភិវឌ្ឍជាតិរបស់យើងលើកសក្តានុពលការពារឯករាជ្យជាតិនិងអធិបតេយ្យភាពជាតិជាក់ស្ដែងរបស់កូនចៅយើងនេះគឺជាអ្វីដែលត្រូវធ្វើគេសួរខ្ញុំថាហេតុអីមិនស្ដាប់ប្រជាពលរដ្ឋប្រជាពលរដ្ឋបច្ចៈថាគាត់មិនចង់ធ្វើអញ្ចឹងវាមានប្រជាពលរដ្ឋខ្លះគាត់មិនចង់ឲ្យធ្វើកុំឲ្យគាត់កង្វល់គាត់បន្ទិលធ្វើទៅមិនបាច់ធ្វើទេនាំឲ្យធ្វើកុំឲ្យពិបាកបែកយើងបែកអីរហូតលុយមកធ្វើពិបាកហើយបងប្អូនស្ងប់ចិត្តទៅយើងមានផែពិសីទុកហើយយើងមានស្អីហើយបងប្អូនការសម្រេចចិត្តនយោបាយមិនស្រួលទេខ្ញុំយល់ហើយ10ខែនេះសម្ដេចតេជោ40ឆ្នាំហើយជាពិសេសនៅពេលដែលយើងធ្វើអ្វីមួយដែលមានការយល់ច្រឡំហើយมันអាចបច្ចៈបានភ្លាមត្រូវការភាពអំណត់ប៉ុន្តែយើងมันអាចបោះបង់គោលដៅធំដែលពិតប្រាកដរបស់យើងគឺបម្រើជាតិមាតុភូមិនោះទេហើយជាពិសេសគម្រោងមួយនេះដែលប្រជាពលរដ្ឋភាគច្រើនលើសលប់យល់ពីតម្លៃទោះបីជាមានបងប្អូនមួយចំនួនជាសិទ្ធិរបស់គាត់ទៅការប្រួយបារម្ភយើងត្រូវតែផ្ដល់យុត្តិធម៌ឲ្យទាំងអស់យុត្តិធម៌នេះដែលគ្រប់គ្រងចង់បានផលចំណេញផលសេដ្ឋកិច្ចរបស់នេះក៏យើងត្រូវតែឲ្យប៉ុន្តែយើងត្រូវផ្ដោះនៅចម្លើយជូនទៅដល់ប្រជាពលរដ្ឋដែលកង្វល់ពីការបាត់ដីពីការបាត់បង់អធិបតេយ្យភាពតាមរយៈគម្រោងមួយនេះត្រូវបញ្ជាក់បង្ហាញឲ្យគាត់ឃើញដោយភាពទទួលខុសត្រូវត្រូវធ្វើគម្រោងនេះហើយការពារឲ្យបាននៅអធិបតេយ្យភាពនិងទឹកដីរបស់យើងទៅវិញបង្កើនសក្តានុពលរបស់យើងនិងឯករាជ្យភាពរបស់យើង